គ្រុតទាញទៅគ្រុតយកទៅបាទហើយទៅហោះទៅស្រាប់ធ្លាក់បងមកបាក់ជើងជាពីរនេះមានស្នាមដែរតែបងលាត់អត់បានបាក់ជាពីរទេយល់បងមានថាបងពុកសំដែងលើឆាកដែលបាក់ជើងហ្នឹងគ្រូចាគ្រូថ្នាក់ភ្លាមហើយដើរលេងភ្លាមទៀតហ៎អត់តែចង់មានរងថាចង់រំលឹកវិជាគុណបងបើសិនមានការតិចដោយសារតែធ្លាប់មើលបងកំ pl ែងពីមុនព្រោះប្រោបើតាមចាំបងប្អូនធ្លាប់មើលរឿងនេះប្រឡងបងញ៉ាគឺរឿងដែល3ទូទាំងប្រទេសដល់ក្រៅប្រទេសទៀតបងសុំមកកន្លែងណាមិនតិចវគ្គណាមួយដែលបងយកមកមិនតិចមកគណៈកម្មការបងរៀងបងចាំមកអូគណៈកម្មការឯងខ្ញុំជៀងបត់អីនឹងឲ្យបងជៀងមកទៅអញ្ចឹងហ្នឹងឯងជិះបត់អីមកប្រឡងហ្នឹងទៅនេះគេទៅជួញគេទួញអាណិតណៃខ្ញុំឆ្កែខំក្តិតចាំហ្នឹងអាហ្នឹងបងហើយបោះបងហើយឥឡូវលឺសូគេលេង TikTok ហ្នឹងដែរគេ TikTok មកវិញអឺអាហ្នឹងមកចាប់ដើមហ្នឹងមិនស្អើយហ្មងហើយដល់ពេលគេថាអូយមិនទៅឆ្កែខំក្តិតទេគេបើដើរកាត់មុខឆ្កែតែមិនខំហើយឲ្យជៀងបាត់របៀបកូនក្មេងខ្ញុំជៀងអត់ច្បាស់ទេបងអីបងតំបងតាប់អូនមួយតើតបងអីបងតំបងតាប់អូនតាមតាត់អញ្ចឹងតាត់ទៀតហើយចូលមកក្មេងនិយាយច្បាស់តាមតាត់បាទយ៉ាឥឡូវទៅបងទៅខាងសិល្បៈបុរាណបន្តិចមកយើងខ្ញុំសូមជូនពរអើងអើយចឹងអាហ្នឹងរបស់បុរាណណាបាទអូខេបងតោះទៅប្រសាហើយប្រសាឯងប្រសាបាទហ่าប្រសាតួស្រីណាតួស្រីមុនណាបងបាទត្រង់ព្រនាមបងណាសខនចឹងណាថ្ងៃនេះគិតឡើងទៅកន្លែងព្រះមេដាដើម្បីសូមមេដាទៅកសាប្រេងចឹងណាអេតន់មកបាទហើយអូនខ្ញុំនិយាយថាបងសិតតាវៃក្បាច់បុកតោហើយសិតតារឡាទៀតហ៎តែដល់ពេលបងចោឆក់នៅប្រាងបាក់ដៃមកហើយបងទាត់អត់បានខ្ពស់ទេហើយដៃក៏រឹងដែរដៃក៏មុនចឹងអីតន់ណាចេះកាច់ទៅដល់នេះចឹងរួមអីសិតអត់ទេឥឡូវនេះគ្រាន់តែពីថាមកដល់វៃប៉ុណ្នេះហើយបងនៅតែលើកដៃក្បួនខ្នាតសំនៅតែស័កសមជារៀមច្បងដែលមានបបផ្សារហើយយីកែបាទតោះយីកែផ្លែងពីម៉ង់ថើងពីអ្នកអោភ័ង្គរយីអងឯងផ្លែងពីម៉ង់ថើងពីអ្នកអោភ័ង្គរយីអងឯងតែងតែនាំគ្នាដែលលំអោប្រេងមកសៅអោអងលោកណៃអញ្ជើញជីវប្រេងមកសៅអងឯងអោអងលោកណៃអញ្ជើញជីវប្រេងមកសៅអស់លោកលៀបទៅកើតយំអោសង្កដាអស់លោកលៀបទៅកើតយំអោសង្កដាតាទេពសាលទេពសាលបងហូចជំនាញហើយស្ទុំទៀងក៏បងមានលេងលៀបជាភាសារបៀបជាយីកេក៏មានដែរហើយលេងរបៀបជាសំដែងវាជិះកុនជិះកុនរឿងការកៃអីបងលេងឲ្យបងជិះត្រាវលេងឲ្យបងបាក់ជើងអូនដឹងមិនស្អាប់ជាប់វិញបាក់ជាពីចេះដូចអត់ជឿចោះគ្រូថ្នាក់ពេលស្អីក៏ក្នុងរឿងលក់សបត់ទៅអត់មានបងគឺអត់មើលទេបាទហ្នឹងហើយពេលការកៃហ្នឹងគេប្រដែតពងពីឲ្យគេជិះគេគ្រុតទាញទៅគ្រុតយកទៅបាទឲ្យទៅហោះទៅស្រាប់ធ្លាក់បងមកបាក់ជើងជាពីនេះមានស្នាមដែរតែបងលាត់អត់បានបាក់ជាពីចេះបងឯងជឿមិនជឿបងដើររួចណាគេយំអូយតួស្រីលេងអត់កើតទេយំអញ្ចឹងណាអូយធ្វើម៉េចគេចង់មកមើលលើឆាកហ្នឹងនឹងរីរមលេងនៅរីរមលេងភ្លាមឬមួយក៏ភ្លាមហ่าមិនថត់កុនទេចឹងអត់ថត់កុននេះប៉ុន្តែលេងរបៀបជាកុនប្រសាយល់បងមានថាបងពុកសំដែងលើឆាកដែលបាក់ជើងហ្នឹងគ្រូថ្នាក់ចាគ្រូថ្នាក់ភ្លាមហើយដើរលេងភ្លាមទៀតហ៎បានលេងភ្លាមងើបលេងភ្លាមងើបលេងភ្លាមមិនបាច់ឯខុសគ្រូតែអត់សមនិយាយចាំនិយាយថា
មានតួតួផ្សេងផ្សេងហ្នឹងគាត់ញ៉ៃញ៉ៃនៅមុខថាគ្នាអីគ្នានៅមុខនៅមុខលោកប្រកែកលោកតាគីណេតបាទបាទហើយអូនភ្លាមភ្លាមចុកពោះចុកអីលេងអីកុំលេងនេះអត់បានទេណាមែនតើណាបងជឿហ្មងចាចាគ្រូគឺសំខាន់ហើយដល់ពេលគេធ្វើបាទមកធ្វើបាទតួឯកនេះបងបាក់ជើងជាពីរចេះស្អាប់ដល់ពេលហើយបងអស់ចេះអស់ពួកហើយបងចុកខ្លាំងណាដល់ពេលហើយស្អាប់មិនទេស្អាប់មិនទេស្អាប់ជើងបងឡើងវិញភឹបហ្មងហើយតសៃប៉ុន្តែតសៃតសៃវិញហៀមមកដល់ណែថាពេលនោះមិនបងក្នុងចិត្តបងបងដឹងតខហើយបងបាននឹងចិត្តឬក៏អត់បានបងបងជួបបងបងនៅទូចបងរៀងនេះដែរអត់សូវដឹងអីដែរនៅលេលើលេលើហើយតទៅហើយស្អាប់មានមានដូចម៉ែម៉ែម៉ឺនដឹងអីហ្នឹងក៏បនអីចឹងចាចាហើយសូមឲ្យជួយឲ្យជាអីចឹងស្អាប់ពេលថាគេប្រកាសថាអូយបងប្អូនកុំអាឡើងមកទូអីអត់អីលេងបានគាត់ថាលេងបានលេងបានមែនប៉ុន្តែគាត់តែលេងរៀងអស់លងដាក់អស់លងព្រោះយើងបាក់ចេះបាក់ចេះអូនមានស្នាមនឹងអស់ហើយតចាប់បានទៅពេទ្យទៅបងហ៎សម្លែងតទៅចាប់ហើយអត់អីធម្មតាវិញខ្ញុំស្ទុះបានមានមានរូបចូលរូបចូលបានដឹងដឹងថាពីរអ្នកហ្នឹងធ្វើស្អីស្អីអត់ស្អប់ល្អនៅមុខនៅមុខលោកតាគីណេតអញ្ចឹងហើយបងចង់ងាប់អត់ដឹងរឿងអី